នេះបងប្អូនត្រីហក់ចិត្តភ្លឺបងប្អូនឃើញនេះបងអានីលកុំអីអត់ដឹងទេបងប្អូនហើយកោកកញ្ញងអញ្ចឹងខ្ញុំមិញបានមួយប្រហែលជា6ខាំទៅ7ខាំហើយដាមលោតនោះអាដងនោះដាមលោតឡើងឡើងអានីលឡើងសពអស់ហើយបងប្អូនឥឡូវបានមួយទៀតហើយហើយម៉ោងហ្នឹងម៉ោង4ហ្នឹងតែត្រីហ្នឹងឡើងបងប្អូនឥឡូវបានមួយហើយដាមកន្លែងនេះវាឡើងវល់អស់បងប្អូនអើយឥឡូវផងមើលតើវាវាដល់ណាអស់ហើយព្រោះមុនហ្នឹងវាភ្លៀងមកជ្រោចហើយអត់មានទឹកទេបងប្អូនជាក់ស្ដែងអត់មានទឹកសោះអាលីងណិលអញ្ចឹងតែត្រីហ្នឹងឡើងឆ្នាំទៅខ្ញុំអាចរករកបាន1ដល់1គីឡូ1គីឡូជាងបងប្អូនវាឡើងលើគោកហ្មងហើយមិនមែនមួយ3 4ហ្មងទឹមគ្នាឥឡូវបានមួយបងប្អូនតើដឹងមើលហ្នឹងម៉ោងប៉ុន្មានទេម៉ោងប្រហែលជា5បន្តិចទេបងប្អូនមើលខ្ញុំអត់តាន់ចូលផ្ទះទេហើយនេះមកមើលត្រីខាញ់យើងនេះពងវាឡើងនៅវាឡើងឡើយបងប្អូននេះពងវាឡើងញីឈ្មោលបាទគេគៀកកគ្នាត្រីហ្មងតែឡើងបងប្អូនអើយចិត្តភ្លឺឡើងច្រើនជាងពីប្លុកទៀតជឿញោបងប្អូនបើរអត់ខកបំណងទេអាហ្នឹងត្រីខ្ញុំមិននិយាយចំពោះត្រីកាញ់បងប្អូនខ្ញុំនិយាយត្រីដៃត្រីទូកធំធំណាព្រោះពីប្លុកមនុស្សវាចេញច្រើនចេញច្រើនវាអត់សូវមានទេអញ្ចឹងបើចេញដូចខ្ញុំអញ្ចឹងប៉ុន្តែបើខ្ញុំបើដូចខ្ញុំក៏ដូចអត់កើតដែរអូអូត្រីទូកអូអូមួយឆ្កែគេដេញត្រីទូកបងប្អូនអូឡើងនេះនេះទេខ្ញុំថាថាទៀតនេះបងប្អូននេះ3 4ខាំហ្នឹងត្រីឡើងឆ្កែវាហិតមិនមែនឆ្កែខ្ញុំបងប្អូនឆ្កែគេប៉ុន្តែវាចូលចិត្តតាមខ្ញុំអាមួយហ្នឹងឥឡូវយករត់យកមកខំបងប្អូនឃើញទេខ្ញុំនិយាយអត់តាមផុតពីមាត់ទេត្រីវាវាចូលចិត្តឡើងអាចិត្តលឺហ្នឹងឯងកុំធ្វើកុំធ្វើអានេះហើយធ្វើហ្នឹងផុតច្រាស់ឥឡូវអានេះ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 មួយត្រីបងប្អូនមើលឃើញទេខ្ញុំមិនចេះនិយាយណានេះឃើញត្រីអត់ក្លឹប3 4ខាំទៀតត្រីហ្នឹងនេះនេះបងប្អូនឃើញអត់3 4ខាំទៀតហើយតោះបងប្អូនមកសរុបលទ្ធផលហើយបាទនេះបានអត់ក្លឹងទេប៉ុន្តែបើសម្រាប់ខ្ញុំធ្លាប់រកដងខ្ញុំស្មានខ្ទង់ប្រហែលជាជិត4គីឡូជិត4គីឡូត្រីដែរបងប្អូននេះនេះត្រីនេះត្រីខ្ទង់ប្រហែលជាជិត4គីឡូត្រីដូចគ្នាបាទដៃទន់បាន2 3គូហើយនឹងត្រីកាញ់បានប្រហែលចូល20 30ត្រីកាញ់ដែរបាទទូចធំមានតាមគ្រប់សន្តានហើយនឹងត្រីទូកនេះអានេះមួយប្រហែលជា6 7ខាំដែរបាទកាលពីហ្នឹងត្រីទូក1 2 3ខាំ3ខាំបាទបានប៉ុណ្ណឹងបងប្អូននេះចូល4គីឡូដែរហ្នឹងណាបាទ